អូនស្រីបងមកជួយរក្សាមុខមាត់ឲ្យប្អូនហើយ បងមកជួយខ្ញុំឬក៏មកបង្កហេតុទៅ យ៉ាងណាបងក៏មិនមែនជាសិល្បករអាជីពបើមិនប្រយ័ត្នធ្វើឲ្យខូចវីដេអូផ្សព្វផ្សាយនោះក៏មកទោសជឿឲ្យសោះ មិនអីទេប្អូនស្រីបងពូកែបណ្ដុះបណ្ដាលសិល្បករបំផុន មានទឹកដែរទេខ្ញុំចង់ផឹកទឹកសូដាមានទឹកដែរទេស្រែកទឹកចង់ស្លាប់ទៅហើយអ្នកនាងធំនេះមួយព្រឹកទៅហើយបានអ្នកប្រុសទី2មិនសហការថតឲ្យបានល្អទេសំបីតែរូបថតក៏យើងមិនបានដែរណា សេជីងឈន់ខ្ញុំសួរបងជាលើកចុងក្រោយតើបងសហការដែរទេ យើងមកដល់ទីនេះទៅហើយឯងចង់ធ្វើយ៉ាងម៉េចទៀត បានអញ្ចឹងពួកយើងដោះស្រាយជាផ្លូវការខាងសិន សៀវអ៊ីងយ៉ាវឯងចង់ធ្វើស្អី វាយគាត់វាយរហូតដល់គាត់ព្រមសហការ ឯងចង់ធ្វើស្អី កំវាយមុខអីបន្តិចទៀតត្រូវថតទៀតណា សៀវអ៊ីងយ៉ាវឯងល្មមល្មមបានហើយ យ៉ាងម៉េចឥឡូវនេះដឹងថាសហការបែបណាហើយនៅមិនទាន់ដឹងទៀតទេខាងសិន ចាំបន្តិចខ្ញុំដឹងហើយ ដឹងគឺល្អហើយលោកនៅទីនេះមើលបងប្រុសខ្ញុំឲ្យល្អមិនសហការក៏វាយបន្តទៀតខ្ញុំទៅរកបងស្រីស៊ីហួរសិនមិនក៏ថ្ងៃនេះឯងមិនទៅកន្លែងថតហើយរត់មករកបងនៅទីនេះរឿងវិជ្ជាជីវៈទុកឲ្យអ្នកជំនាញធ្វើទៅអេបងស៊ីហួរថ្ងៃនេះបងនៅតែម្នាក់ឯងទេអីមែនហើយដឹងថាថ្ងៃនេះឯងត្រូវថតបងដាក់ច្បាប់ឲ្យពួកគេអស់ហើយបងស៊ីហួរបងថាអូយើងនៅទីនេះប៉ិតដែរទេក្រែងប៉ាឯងប្រាប់ឯងហើយថាទីនេះគ្មានអ៊ូយើទេខ្ញុំមិនជឿប៉ានោះទេខ្ញុំជឿតែបងទេ ឯងនេះ មកទៀតហើយជាមួយនឹង Omega 3 Fish វ៉ាប៉ាតេអូស្លីឬហៅថាខ្លាញ់ត្រីហ្នឹងហ៎បងអូយបបកញ្ញាញ៉ាំអត់ដែរម្លងឯចាល្អខ្លាំងមែនតើសម្រាប់សុខភាពអានេះហ៎បងមួយថ្ងៃមកគ្រាប់អូយបើចាស់ចាស់វិញមកកើនសមត្ថភាពខួរក្បាលកាត់បន្ថយអត្រាអត្រានៃការភ្លេចភ្លាំងឬគេហៅថាជំងឺមេងរបស់គាត់ណាកាត់បន្ថយហានិភ័យនៃការកើតជំងឺ stroke ដាច់សរសៃឈាមអីហ្នឹងអូយប៉ាកែហើយអ្វីដែលជួយទៀតចាសុខភាពបេះដូងតសៃតសងកលាក់ដៃកលាក់ជើងចុករយសពុនសាច់ដុំប៉ាកែខ្លាំងមែនទែនជាមួយនឹងប្រភេទខ្លាញ់ថៃអូមេហ្គា3នេះសំខាន់បំផុតនោះគេងលក់ស្រួលទៀតអ ដើមឡើយចង់ជ្រើជ្រែកខាងសិនមិននៅបដៅសៀវអ៊ីងយ៉ាវចេញមិននឹកស្មានថាអ្នកស្រាវជ្រាវអ៊ូយ៉ាវក៏នៅទីនេះដែរពិតជាមកមិនអត់ប្រយោជន៍ទេទេមនុស្សចេញទាំងអស់ឡោមព័ទ្ធវិទ្យាស្ថានស្រាវជ្រាវ មិនក៏នៅទីនេះមានឃាតករពួកគេអាចនឹងមិនដណ្ដើមអ៊ូយើអញ្ចឹងអ៊ូយើពិតជានៅទីនេះមែនឆាប់ទៅអាណាខាងសិន ហាងសិនឥឡូវនេះត្រូវយើងខាត់ហើយថាមិនត្រូវសាសពទៅជាស្រេបបាត់ទៅហើយ សៀជីងឈុនតាមពិតបងចង់ធ្វើអីទៅ បញ្ជីពួកយើងចាំសរុបបន្តិចទៀតប្រគល់អ៊ូយ៉ាវចេញមកយើងអាចបង្ខំចិត្តដោះលែងជីវិតនាង បងស៊ីហួរមិនកើតទេប្រគល់អ៊ូយើលោកអាចដោះលែងពួកយើងដែរទេ នាងអាចតែគេមិនអាចទេ ពាក្យបុរាណនិយាយបានល្អទេវតាជួយតែអ្នកណាជួយខ្លួនឯងទេបើសិនជាអ្នកប្រុសបាននិយាយដល់ចំណុចនេះទៅហើយអញ្ចឹងទៅសម័យបន្តទៀតទៅ អញអ្នកប្រតិពីមិនអីទេដេញពួកគេទៅយើងនឹងសម្លាប់ពួកគេទៅ មនុស្សសាហាវឃោឃៅដូចជាសៀជីងឈន់នេះអ៊ូយាយច្បាស់ជាមិនអាចធ្លាក់ចូលទៅក្នុងដៃគេបានជាដាច់ខាននេះគឺជាសោបន្ទប់សុវត្ថិភាពនៅក្រោមដីបងទៅបង្វែងដានពួកគេឯងទៅយករបស់មកល្អបងប្រយ័ត្នផង មកទៀតហើយជាមួយនឹង Omega 3 Fish បបតេអូស្លីឬហៅថាខ្លាញ់ត្រីហ្នឹងហ៎បងអូយបបកញ្ញាញ៉ាំអត់ដែលម្លងឯចាល្អខ្លាំងមែនតើសម្រាប់សុខភាពអានេះហ៎បងមួយថ្ងៃមកគ្រាប់អូយបើចាស់ចាស់វិញមកកើនសមត្ថភាពខួរក្បាលកាត់បន្ថយអត្រាអត្រានៃការភ្លេចភ្លាំងឬគេហៅថាជំងឺមេងរបស់គាត់ណាកាត់បន្ថយហានិភ័យនៃការកើតជំងឺ stroke ដាច់សរសៃឈាមអីហ្នឹងអូយប៉កែហើយអ្វីដែលជួយទៀតចាសុខភាពបេះដូងតសៃតសងកលាក់ដៃកលាក់ជើងចុករយសពុនសាច់ដុំប៉កែខ្លាំងមែនទែនជាមួយនឹងប្រភេទខ្លាញ់ត្រី Omega 3នេះសំខាន់បំផុតនោះគេងលក់ស្រួលទៀតអ